សូមស្វាគមន៍ចំពោះកម្មការមេរៀនថ្មីបន្តទៀតសម្រាប់មេរៀននេះគឺយើងសិក្សាតូនជាមួយនឹង parallel dimension គឺជា tool មួយប្រើដើម្បីធ្វើការវាស់ប្រវែងទៅលើជ្រុងរបស់ object ឥឡូវខ្ញុំបង្កើត object មួយជា rectangle អញ្ចឹងខ្ញុំ click ទៅលើ rectangle មកហើយខ្ញុំ click ទាញរបៀបនេះដើម្បីធ្វើការបង្កើតវាហើយបន្តមកទៀតឧទាហរណ៍ខ្ញុំចង់ដឹងពីប្រវែងរបស់វាតែពិតយើងមើលប្រវែងរបស់វានៅកន្លែងនេះគឺយើងដឹងថាប្រវែងបដ ாய் របស់វាប្រមាណហើយទទឹងរបស់វាប្រមាណប៉ុន្តែគេក៏អាចប្រើប្រាស់ទៅលើ tool មួយទៀតដើម្បីធ្វើការវាស់ប្រវែងរបស់វាគឺយើងយក cursor មក click នៅកន្លែងនេះមកអូខេអញ្ចឹងគេដាក់ថា parallel dimension យើង click សកត់ VAU មកយើងឃើញមាន tool ផ្សេងទៀតមានខាងក្រោមទៀតប៉ុន្តែយើងសិក្សាទៅលើគឺ parallel dimension click ទៅវាមកបន្តមកយើងឃើញ cursor របស់យើងគឺវាដូរមករបៀបនេះយើងគ្រាន់តែ click ទៅលើជ្រុងហើយធ្វើការអូសទៅរកជ្រុងផ្សេងទៀតឬក៏ចំណុចផ្សេងទៀតដើម្បីបង្កើតជាប្រវែងដើម្បីឲ្យយើងដឹងថាតើប្រវែងប្រមាណអញ្ចឹងឧទាហរណ៍យើងចង់ធ្វើការវាស់ជ្រុងនេះនិងជ្រុងនេះអញ្ចឹងទៅលើជ្រុងនេះអញ្ចឹងយើងគ្រាន់តែ click ទាញវាមកសកត់ឲ្យជាប់ហើយយកមកតម្លាក់នៅកន្លែងហ្នឹងដើម្បីវាចាប់របៀបនេះហើយយើងបន្លែងវាហើយយើងមូលឡើងទៅលើ click មួយដើម្បីធ្វើការផ្ដាច់វាអញ្ចឹងយើងនឹងឃើញអំពីប្រវែងរបស់ជ្រុងនៃចតុកោណកែងនេះពីចំណុចនេះមកចំណុចនេះគឺ6.28 អ៊ីងហើយយើងអាចធ្វើការកំណត់នៅកន្លែងនេះគឺយើងកំណត់ទៅលើសញ្ញាក្បៀសឬក៏យើងចង់បានលេខជាប្រភេទដែលមានក្បៀសខាងក្រោយអានេះគឺយើងកំណត់ទៅលើចំនួនក្បៀសនៅខាងក្រោយយើងចង់យក0មានន័យថាយើងវាអត់ក្បៀសវាបង្រួញឲ្យខ្លីតែម្ដងហើយបើយើងយករបៀបនេះវាឲ្យខាងក្រោយក្បៀស1យើងយក2នេះគឺវាឲ្យខាងក្រោយក្បៀសហ្នឹងគឺ2ហើយបន្តមកទៀតគឺយើងអាចធ្វើការដូររបស់ប្រវែងនៅកន្លែងនេះហើយនៅកន្លែងនេះគឺប្រើដើម្បីធ្វើការដាក់ទៅលើសញ្ញាព្រួយនេះយើងចង់បានកម្រាស់ធំឬក៏តូចគឺយើងកំណត់នៅកន្លែងហ្នឹងឥឡូវខ្ញុំយកប៉ុណ្ណេះចុះហើយកន្លែងនេះគឺយើងយក style យើងចង់បាន style ប្រភេទអីគឺយើង click ដូរកន្លែងហ្នឹងខ្ញុំដាក់នេះក្រាស់បន្តិចអូខេហើយបន្តមកទៀតនៅកន្លែងនេះគឺសញ្ញាព្រួយនៅសងខាងនេះយើងចង់យក mode មកយកថាយើងចង់យក mode នេះយើង click មកយើងឃើញនេះហើយយើងចង់យកកន្លែងនេះchúngគឺវា update ទៅតាមអ្វីដែលយើងបានជ្រើសរើសហើយសម្រាប់កន្លែងនេះគឺជាកន្លែងមួយដែលយើងធ្វើការដាក់ទៅលើអក្សរឥឡូវខ្ញុំទាញវាមកខាងនេះបន្តិចឧទាហរណ៍ថាយើងចង់ឲ្យលេខនេះវានៅខាងលើឬខាងក្រោមគឺយើងចូលទៅកំណត់នៅកន្លែងហ្នឹងមកឧទាហរណ៍យើងយកខាងលើអញ្ចឹងគេយក take about dimension line អញ្ចឹង click មកគឺវានៅខាងលើអានេះគឺនៅកណ្ដាលវាចាប់យកកណ្ដាលហើយបន្តមកទៀតនៅក្រោមនៅចំកណ្ដាលតែម្ដងហើយអានេះគឺមានប្រអប់អញ្ចឹងវាចាប់ជាប្រអប់ឲ្យយើងឥឡូវខ្ញុំយកឡើងទៅលើវិញអញ្ចឹងខ្ញុំគិតថាសម្រាប់មេរៀននេះមិនពិបាកទេគឺគេប្រើវាដើម្បីធ្វើការវាស់ទៅលើជ្រុង object ឥឡូវយើងវាស់របៀបហ្នឹងហើយយើងចូលទៅវាស់ប្រភេទផ្សេងទៀតឧទាហរណ៍ខ្ញុំចង់បានជ្រុងនេះអញ្ចឹងនេះអូខេអញ្ចឹងគឺវាបង្កើតឲ្យតែម្ដងឬក៏ជ្រុងនេះមកជ្រុងនេះបន្លែងវាមកហើយការសារ៉េគឺនៅខាងលើអញ្ចឹងសូមអរគុណសូមជម្រាបលា